ក្រុមនងជម្រាបសួរបងប្អូនដែលតាំងចាំតាមដានទស្សនាវីដេអូរបស់សេតៃប្លុកទាក់ទងទៅនឹងការធ្វើវីដេអូបងរៀនភាសាជប៉ុនកាលពីថ្ងៃមុនយើងបានធ្វើមេរៀនទាក់ទងទៅនឹងការបង្រៀនពាក្យទីកន្លែង អញ្ចឹងថ្ងៃនេះយើងនឹងចូលទៅវិជ្ជករតាកទងតាថាបើយើងចង់ទៅកន្លែងណាមួយតាយើងគួរប្រើវិជ្ជករបែបណាជាមួយនឹងពាក្យបែបណាគឺនៅថ្ងៃនេះយើងនឹងចូលទៅកាន់មេរៀននឹងតែម្ដងអូខេអញ្ចឹងដើម្បីបងប្អូនទទួលបាននៅវីដេអូថ្មីនឹងឆាប់បាននៅវីដេអូថ្មីតាកទងតានឹងមេរៀនបងប្អូនកុំភ្លេចចុច Subscribe នៅក្នុង YouTube របស់ Channel Sethahe Blog ឬក៏ចូលទៅចុច Like នៅក្នុង Page របស់ Sethahe Blogger នៅក្នុង Facebook អូខេអញ្ចឹងថ្ងៃនេះយើងជួបមេរៀនយើងតែម្ដង អញ្ចឹងមេរៀនយើងដែលយើងបានសន្យាថាមេរៀនតយើងដែលយើងរៀនតអំពីតម្រងណានីណីយេអ៊ីគីម៉ាឬកូគីម៉ាសតែមានន័យថាទៅកន្លែងណាមួយឬមកកន្លែងណាមួយអញ្ចឹងនៅមុខអេហ្នឹងយើងដាក់អវ័យដាក់ជានាមទីកន្លែងចូលទៅយើងចំនួនដល់ពាក្យអ៊ីគីម៉ាឬគីម៉ាសទៅមានន័យថាយើងទៅកន្លែងណាមួយដោយប្រើតម្រងវិជ្ជកមួយហ្នឹងប៉ុន្តែថ្ងៃនេះមុនយើងចូលតម្រងវិជ្ជករបស់យើងយើងសូមធ្វើការរំលឹកពាក្យដែលយើងបានរៀនកាលពីថ្ងៃមុនធ្ងន់តទៅនឹងទីកន្លែងពាក្យទាំង15របស់យើង okay អញ្ចឹងថ្ងៃនេះយើងមុននឹងចូលវិជ្ជាកលរបស់យើងយើងសូមធ្វើការរំលឹកពាក្យបងប្អូនសិនទាំងវេរិនពាក្យទាំង15របស់យើងតែឥឡូវយើងចូលទៅរំលឹកពាក្យរបស់យើងតែម្ដងពាក្យទី1មានន័យថាផ្ទះដែលយើងអានជាភាសាជប៉ុនថាយុឈិឬកោអ៊ីាក្យទី2របស់យើងគឺកាកូដែលមានន័យថាសាលារៀនកាកូទី3គឺដៃកាគឹដែលមានន័យថាសកលវិទ្យាល័យទី4អេគី ស្ថានីយ៍រថភ្លើងពាក្យទី5ពាក្យទី5របស់យើងគឺ combini combini ពាក្យដែលពាក្យកម្ចីពីភាសាបតេដែលយើងទៅសរសេរជាខតាកានะដែលមានន័យថា mart ឬក៏ lucky ណារបៀបនេះពាក្យទី6របស់យើងគឺ yubing kyoku មានន័យថាការិយាល័យប្រៃសណីឬក៏ប៉ុស្តិ៍ប្រៃសណីពាក្យបន្តមកទៀតគឺ bioin bioin ដែលមានន័យថាមុនទី8 ពាក្យបឋមមួយទៀតគឺគីស okay. ាតេងគីសាតេងដែលមានន័យថាហាងកាហ្វេបឋមមួយទៀតជីនចាជីនចាដែលមានន័យថាវិហាររបស់ស៊ីនតូដែលជាវិហារបែបរបស់ជប៉ុនណានៅក្នុងរូបភាពនេះជាដើមគឺវិហារបែបហ្នឹងដែលយើងអានថាជាភាសាជប៉ុនថាជីនចាជីនចាអូខេតោះបឋមមួយទៀតពាក្យបឋមមួយទៀតគឺអូទេរ៉ាអូទេរ៉ាដែលមានន័យថាវត្តឬក៏វត្តអារាមបឋមមួយទៀតហូទេរ៉ូ ហតែលដែលមានន័យថាសន្តាគមតាពាក្យបឋមមកទៀតគឺអូឃ្យដែលមានន័យថាប្រិរីចវិងនេះរិទ្ធិចវិងហ្នឹងបឋមមកទៀតគឺកដែលមានន័យថាប្រលៀងចនហោឬក៏អាកាសៀនធាតុតាពាក្យបឋមមកទៀតគឺ restaurant restaurant ដែលមានន័យថាភោជនីយដ្ឋានអូខេតាអញ្ចឹងពាក្យទាំងទាំងអស់ប្រហែលដូចខ្ញុំបានរំលឹកហ្នឹងគឺយើងបានរេនៅវីដេអូមេរិនទី8 ដែលយើងរៀនអំពីពាក្យទីកន្លែងពាក្យទាំងអស់គឺតែបង្ហាញអំពីទីកន្លែងដែលយើងត្រូវទៅឬក៏ឈ្មោះទីកន្លែងអញ្ចឹងថ្ងៃនេះគឺយើងចូលមកមេរៀនទី9របស់យើងដែលយើងមានចំណងជើងថាប៊ឿនពោនោះយីក ியோ ដែលយើងបកប្រែជាភាសាខ្មែរថាមេរៀនវិជកអញ្ចឹងថ្ងៃនេះយើងរៀនអំពីវិជកណាតាអញ្ចឹងវិជករបស់មេរៀនទី9របស់យើងគឺតពីមេរៀនទី8ដែលយើងបានរៀនពាក្យប៉ុនពាក្យមុនហើយមុននឹងរៀនវិជកអញ្ចឹងវិជករបស់យើងគឺណានីណានីអេ ikimas riko kimas ដែលយើងប្រែជាភាសាខ្មែរថាទៅកន្លែងណាមួយឬក៏មកកន្លែងណាមួយអញ្ចឹងកាលណាយើងនិយាយពាក្យថាទៅកន្លែងណាមួយឬក៏មកកន្លែងណាមួយហើយយើងត្រូវដឹងថាកាលណានៅមុខអិនេះយើងត្រូវដាក់នាមតែនាមដែលជានាមបង្ហាញអំពីទីកន្លែងដូចជាពាក្យដែលយើងបានរៀនម្ញហ្នឹងគឺស្ថានីយ៍រថភ្លើងវត្តអារាមឬក៏កន្លែងណាមួយដែលបងប្អូនចង់ទៅយើងដាក់នៅមុខអិនេះតែម្ដងណា โอเคអញ្ចឹងដើម្បីមុននឹងចូលទៅវិជ្ជករនឹងលម្អិតខ្ញុំសូមធ្វើការពន្យល់ពាក្យទាំងពីរនេះសិនពាក្យពីរនេះយើងបានរៀនមុននឹងនៅមេរៀនទី7និងមេរៀនទី6ហើយដែលពាក្យ Ekimas មានន័យថាតើ Kimas មានន័យថាមកអញ្ចឹងកាលណាយើងនិយាយពាក្យថាតើមានន័យថាយើងមិនទាន់ទៅដល់ទីកន្លែងហ្នឹងយើងរៀបនឹងទៅពាក្យមានន័យថាមកមានន័យថាយើងនៅទីតាំងហ្នឹងហើយយើងបង្ហាញថាយើងបានមកទីតាំងហ្នឹងណាអញ្ចឹងពីរហ្នឹងយើងប្រើកំឲ្យច្បាស់ណាបងប្អូន តោះអញ្ចឹងយើងចូលទៅវិជ្ជាការយើងលម្អិតតែម្ដងដែលនៅក្នុងវិជ្ជាការរបស់យើងយើងមកហានពីតម្រងស្របតម្រងសំណូននិងតម្រងបដិសេតអូខេតោះអញ្ចឹងយើងចូលតម្រងស្របនៅពេលដែលយើងចង់និយាយថាយើងទៅកន្លែងណាមួយអញ្ចឹងខាងមុខនេះកាលណាខ្ញុំទសេអក្សរ N បែបនេះបង្ហាញថាជានាមណាមានន័យថាមេស៊ីណាអញ្ចឹងមេស៊ីកន្លែងនេះគឺយើងដាក់បាននាមដែរប៉ុន្តែជានាមទីកន្លែងដាច់ខាតគឺត្រូវតែនាមទីកន្លែងណាឧទាហរណ៍ថាភ្នំពេញបាត់ដំបងសៀមរាប subset ជានាមទីកន្លែងណាណាព្រះស អឺប្រទេសឡាវប្រទេសវៀតណាមឬក៏ប្រទេសថៃអីចឹងមកហើយបូកជាមួយនឹងអិអ៊ីគីម៉ាសឬក៏គីម៉ាសដែលមានន័យថាកាលណាយើងបូកមួយគីម៉ាសទៅបូកជាមួយនឹងអិបូកជាមួយនឹងគីម៉ាសមកបូកជាមួយនឹងអ៊ីគីម៉ាសមានន័យថាទៅអញ្ចឹងដាក់ទីកន្លែងមកឧទាហរណ៍យើងដាក់ថាភ្នំពេញអិអ៊ីគីម៉ាសគឺទៅភ្នំពេញភ្នំពេញអិគីម៉ាសមកភ្នំពេញមានន័យថាឥឡូវយើងនៅភ្នំពេញហើយយើងនិយាយថាយើងមកភ្នំពេញណាបង្ហាញកដាក់គួររបស់យើងដែលគាត់មិនមែននៅទីតាមហ្នឹងតោះយើងចូលទៅមើល ទី1ក៏អសរនេះមានន័យថាអេគីណែអេគីអ៊ីគីម៉ាស់មានន័យថាទៅស្ថានីយ៍រថភ្លើងតោះមកទៀតអ៊ីអេគីម៉ាស់មកផ្ទះណែតោះអញ្ចឹងខាងក្រោមនេះកាលណាខ្ញុំដាក់អឺរូបផ្កាអញ្ចឹងមានន័យថាវាជាចំណុចពិសេសអញ្ចឹងកាលពីមេរិនមុនយើងរៀនអំពីទៅកលទៅកន្លែងណាមួយដោយមជ្ឈបាយអ្វីមួយណែទៅដោយមជ្ឈបាយអ្វីមួយអញ្ចឹងឥឡូវយើងយកវិចករហ្នឹងមកផ្សំចូលគ្នាមកយើងចង់និយាយថា យើងទៅកន្លែងណាមួយដល់មជ្ឈម бай 331យើងគូនិយាយបែបណាគឺយើងនិយាយបែបនេះណាឧទាហរណ៍ Kurumade Company e ikimas មេនីថាខ្ញុំទៅតាមដល់ជីឡានណាអញ្ចឹងเดមានឯថាដល់មជ្ឈម бай 331អេនេះគឺសំដៅទៅកន្លែងណាមួយអញ្ចឹងនៅមុខเดយើងដាក់មជ្ឈម бай ធ្វើណําនៅមុខអេយើងដាក់ទីកន្លែងដែលយើងត្រូវទៅហើយពាក្យ ikimas នឹងនៅនៅរក្សាដដែលមានន័យថាទៅណាអញ្ចឹងយើងកណាភាសាជប៉ុនគេបកពីក្រោយមកវិញណាភាសាជប៉ុនគ្នាយើងសូមចាំថាគេបកប្រយោគពីក្រោយមកវិញអញ្ចឹងយើងបកមក Ikimasu to kombini dai de dai jī lan ne ấng chăng. Chăng phía ជប៉ុនគឺបែបហ្នឹង។គឺយើងបកពីក្រៅមកវិញណា។តែអាចារ្យខ្ញុំសូមអានប្រយោគឧទាហរណ៍ទី1ម្ដងទៀត. Ikie ikimasu. ម្ដងទៀត. Ikie ikimasu. ទី 2. Ie ikimasu. Ie ikimasu. ប្រយោគទី 3. くるまでコンビニへ行きます。くるまでコンビニへ行きます。អញ្ចឹងបងប្អូនកាលណាយើងបានមើលកន្លែងប្រយោគកន្លែងនេះហ <Flight number one> to... to... ើយ <pourshal> យើងអាចរៀនបកប្រែប្រយោគខ្លួនឯងណាកន្លែងនេះយើងដាក់នាមទីកន្លែងដែលយើងចង់ទៅទៅហើយបូកជាមួយនឹងえ行きますមានន័យថាទៅ行きますមានន័យថាមកមកទៅបងប្អូនចាំបកប្រែថាខ្ញុំចង់ទៅទៅបាត់ដំបងណាអញ្ចឹងយើងដាក់មកជំនួសកន្លែងនេះមកគឺបាត់ដំបងえ行きますមានន័យថាខ្ញុំទៅបាត់ដំបងណា ឬយ a... okay, ើងចង់និយាយថាខ្ញុំមកភ្នំពេញអូខេភ្នំពេញអេគីម៉ាស់មានន័យថាមកភ្នំពេញអញ្ចឹងបងប្អូនពេលដែលមើលវីដេអូហ្នឹងសូមរៀនបកកាត់ប្រយោគមួយមកណាដាក់ថាយើងទៅណាកន្លែងណាមួយមកដាក់ទីកន្លែងបូកអេអ៊ីគីម៉ាស់ឬក៏គីម៉ាស់មកតោះអញ្ចឹងយើងចូលទៅតម្រងសំនូរម្ដងថាតើពេលដែលយើងចង់ស៊ូវិញតើយើងគូស៊ូបែបណាតោះតម្រងសំនូរគឺយើងនៅមកអេយើងបូកជាមួយនឹងពាក្យដូកូដូកូមានន័យថាកន្លែងណាណាណាដូកូកន្លែងណាឬក៏ ទីណាឬកន្លណាណាទៅណាទៅណាអញ្ចឹងទៅដូកូហ្នឹងកន្លែងណាឬក៏ឯណាអីចឹងមានន័យថាបែបហ្នឹងណាដូកូអញ្ចឹងបូកជាមួយនឹងអេអ៊ីគីម៉ាស ୍କ ាឬក៏គីម៉ាស ୍କ ាការណាំថែមកទៅជាសំនូរអីណានៅក្នុងភាសាជប៉ុនតែអញ្ចឹងមើលវាឧទាហរណ៍ឧទាហរណ៍ដូកូអេអ៊ីគីម៉ាស ୍କ ាមិនទិញដូកូអេអ៊ីគីម៉ាស ୍କ ាតាអ្នកទៅណាឃើញនេះយើងអឌឹងថាគេទៅណាយើងសួរតែម្ដងណាអញ្ចឹងដូកូអេអ៊ីគីម៉ាស ୍କ ាដល់ពេលយើងចង់សួរថាអ្នកមកមកទីណាអញ្ចឹង doko e ikimasu ka ប៉ុន្តែយើងកម្រសួរបែបហ្នឹងណាទោះបីនៅក្នុងភាសាខ្មែរយើងក៏ដែរតែបើនៅក្នុងភាសាជប៉ុនជាទូទៅយើងសួរត្រឹមតែ doko e ikimasu ka ហ្នឹងគឺវាមានន័យគ្រប់គ្រាន់ហើយតែយើងចូលមកមើលចំណុចពិសេសរបស់វាវិញយើងអាចសួរសំណួរដោយយើងមិនដឹងថាគាត់ទៅណាធម្មងយើងអាចសួរបែបសំណួរ doko e ikimasu ka ប៉ុន្តែមួយទៀតសំណួរបែប yes no question ដែលយើងដឹងថាគាត់ទៅណាប៉ុន្តែយើងចង់បញ្ជាក់សំណួរបែបបញ្ជាក់គឺយើងសួរតាមបែបខាងក្រោមនេះឧទាហរណ៍ យើងឃើញគាត់ជិះកង់ទៅខាងហ្នឹងយើងគាត់ថាគាត់ទៅអេគីអត់ប៉ុន្តែយើងសួរបញ្ជាក់ថាគាត់ទៅមែនអត់ចឹងយើងអាចសួរបែបនេះឧទាហរណ៍ថាエキへ行きますかエキへ行きますかតើអ្នកទៅស្ថានីយ៍រថភ្លើងឬហេកាលណាយើងឃើញចឹងយើងគ្រូបញ្ជាក់យើងអាចសួរសំណួរបែបហ្នឹងបានបន្តមកទៀត dialogue គឺអេ行きますか大学へ行きますかតើអ្នកមកសកលវិទ្យាល័យឬតើអ្នកមកសកលវិទ្យាល័យអត់យើងអាចសួរបែបហ្នឹងបានចឹងយើងដាក់នាមកន្លែងហ្នឹងមកបូកជាមួយនឹងសំណួរទៅវាទៅជាប្រយោគ សំណួរបែប yes no question អញ្ចឹងការណាសំណួរបែបហ្នឹងទាមទារមុននឹងចម្លើយយើងឆ្លើយយើងត្រូវមានពាក្យはいឬកូអេណាបើមិនបើយើងស្របគេសួរយើងថាえきえきますかបើមិនបើយើងទៅស្ថានីយ៍រថភ្លើងមិនយើងអាចឆ្លើយថាはいបាទអញ្ចឹងយើងទៅមែនណាបើមិនតែយើងមិនបានទៅទេយើងឆ្លើយថាいえいえណាអត់ទេអត់ទេមិនបានទៅទេអញ្ចឹងណាអញ្ចឹងរបៀបសួរនិងរបៀបឆ្លើយបែបសំណួរ web yes no question ខ្ញុំបានបញ្ចូលនៅចំណុចនេះណាបងប្អូនអញ្ចឹងបងប្អូនរៀន ពេលដែលយើងរៀនចង់ទៅស៊ូជប៉ុនថាយើងចង់ស៊ូកកទៅណាឬក៏កំពង់ទៅណាអីហ្នឹងយើងអាចស៊ូតែបែបខ្លីបែបនេះបានណាដូគូអេគីម៉ាសកតើអ្នកទៅណាទៅគឺវាទៅជាសំនូមួយហើយណាបងប្អូនតោះអញ្ចឹងយើងចូលទៅតម្រងប៉ាដេស៉ាតម្ដងបាទតម្រងប៉ាដេស៉ាតគឺយើងបូកជាមួយនឹងពាក្យកន្លែងនេះហៅថាដូគូអេម៉ូណាដូគូអេម៉ូមានន័យថាមិនទៅណាណាមិនមិនមានកន្លែងណាទាំងអស់កន្លែងណាបើយើងប្រែណាប៉ុន្តែ ជាទូទៅយើងប្រែភ្ជាប់ប្រយោគយើងមិនអាចកាត់ពាក្យ lain នឹងមកប្រែបានទេណាអញ្ចឹងកាលណាយើងចង់និយាយថាមិនទៅកន្លែងណាទាំងអស់នៅក្នុងតម្រងប៉ាដេសាយើងថែមបូកドコエモ行きませんឬក៏ドコエモ行きませんតោះហើយយើងចូលមើលប្រយោគឧទាហរណ៍សិនរូបទី1ドコエモ行きませんមិនទៅកន្លែងណាទាំងអស់ឧទាហរណ៍គេសួរយើងドコ行きますか?នៅពេលយើងថាយកទៅណាតែគាត់មកវល់ៗ lain ហ្នឹងអញ្ចឹងយើងឆ្លើយថាドコエモ行きませんខ្ញុំមិនទៅកន្លែងណាទាំងអស់ តោះចូលចំណុចពិសេសドコエ行きますかគង់គេសួរយើងឯងドコエ行きますかគ្នាបែហ្នឹងគេសួរយើងអាដៃគូគេសួរមកយើងドコエ行きますかតាអ្នកតាណាដល់ពេលយើងអត់ទៅណាទាំងអស់យើងអាចឆ្លើយបែបប៉ាដិស័តបែបហ្នឹងគឺえドコエも行きませんតேញុំមិនតាណាទាំងអស់អញ្ចឹងណាតម្រងប៉ាដិស័តអញ្ចឹងថ្ងៃនេះយើងរៀនអំពីតម្រងណានេះណានេះឯង行きます行きます ទីកន្លែងទៅកន្លែងណាមួយដាក់ក្នុងមុខអេនឹងមកបូកជាមួយអេគីម៉ាសទៅកន្លែងណាមួយបូកជាមួយនឹងទីកន្លែងបូកជាមួយនឹងអេគីម៉ាសមកកន្លែងណាមួយអញ្ចឹងស្របគឺយើងបកកាត់នាមទីកន្លែងបែបនេះមកទៅកន្លែងណាមួយប៉ះសិនបើយើងចង់និយាយថាយើងទៅកន្លែងណាមួយដោយមជ្ឈបាយអ្វីមួយយើងថែមដេនៅពីមុខអឺនាមទីកន្លែងមកហើយដាក់នាមមជ្ឈបាយមកគឺយើងអាចបកកាត់ប្រយោគបែបហ្នឹងបានហើយសំនួរយើងប្រើជាមួយនឹងដូโกឲ្យថែមកខាងក្រៅកាលណាទៅជាបដិសាស្ត្រយើងថែមដូโก ហើយកាន់ក្រោយលុបទៅជា마센마센គឺបកកើតទៅជាទម្រងបដិសាតហើយអញ្ចឹងមេរៀនរបស់យើងថ្ងៃហ្នឹងគឺបែបហ្នឹងហើយមេរៀនបន្តរបស់យើងយើងនឹងរៀនអំពី나니나니โอខៃ마스ឬក៏ថា बे 마스ដែលមានន័យថាទិញអ្វីមួយឬក៏ញ៉ាំអ្វីមួយអញ្ចឹងមេរៀនវិជ្ជាករយើងយើងរៀនបាន3ហើយកម្មវិធីមេរៀនទី7យើងរៀនអំពីទៅកន្លែងណាមួយដល់មជ្ឈបាយអ្វីមួយយើងប្រើទម្រង데 យើងរៀនអំពីតម្រងទៅកន្លែងណាមួយយើងប្រើជាមួយនឹងអេឥឡូវយើងរៀនអំពីតិញអ வை មួយឬក៏ចង់ញ៉ាំអ வை មួយយើងប្រើជាមួយនឹងអូអញ្ចឹងបងប្អូនបើសិនយើងចង់ដឹងអំពីពាជ្ញក៍ងីស្រុះក្នុងការនិយាយសម្រាប់ជីពជាតិប្រចាំថ្ងៃនៅប្រទេសជប៉ុនកុំភ្លេចតាមដានវីដេអូបន្តណាអញ្ចឹងបើសិនបើមានចំណុឬក៏សម្ងល់នៅកន្លែងណាមួយបើសិនបើការពយោរបស់ខ្ញុំរៀងញាប់ឬក៏បងប្អូនមិនយល់ណាក្នុងចំណុចណាមួយសូមបងប្អូនខមមិននៅខាងក្រោមវីដេអូឬក៏ចូលទៅខមមិននៅអឺ Facebook page របស់ខ្ញុំដ៏មានលីងនៅកន្លែងនេះគឺសេតាហ៊ីប្លុកដែលមានលីងនៅខាងក្រោមបើសិនបងប្អូនចង់រៀនអំពីចំណុចអ្វីផ្សេងឬក៏ចង់រៀនអំពីวิชาការឬក៏មេរៀនណាមផ្សេងបងប្អូនអាចខមមិននៅមេរៀនខាងក្រោមក្នុងបងខ្ញុំនឹងធ្វើវីដេអូបងរៀនអំពីមេរៀនហ្នឹងអរគុណចំពោះការតាមដានវីដេអូបើសិនបងប្អូនមិនទាន់បានចុច Subscribe សូមចុច Subscribe Subscribe នៅក្នុង YouTube របស់ខ្ញុំសេតាហ៊ីប្លុកម្នាក់មួយនិងចូលទៅចុច Like នៅក្នុង Facebook page សេតាហ៊ីប្លុកទាំងអស់គ្នាណាអរគុណច្រើន